Hello. Hello មិនហ្គេជីវិត? ហើយពិបាកចិត្តដល់ហើយដោយសារដល់ថ្ងៃហ្នឹងឯងខ្ញុំអត់ទាន់ដឹងរៀនអីនេះ។ ហាឃើញថាចង់រៀន IT ឯង? ហ្នឹងហើយប៉ុន្តែខ្ញុំមិនដឹងថាគេរៀនបែបម៉េចហើយណាមួយអត់ច្បាស់ថារៀនសាលាណាល្អទៀត។ មិនឮថារៀននៅLimkokwing ល្អណាស់ហើយឥឡូវគឺមានថ្នាក់សាកល្បងទៀតហ៎។ ចុំថ្នាក់សាកល្បងហើយគេរៀន free មែន? បើចង់ដឹងមើលក្នុងនេះហ៎។នៅសាកលវិទ្យាល័យ Limkokwing នឹងបើកថ្នាក់បង្រៀនសាកល្បងសម្រាប់បងប្អូនដែលបញ្ចប់បាក់ឌុបនៅឆ្នាំ2025នៅថ្ងៃសៅរ៍ទី18ខែតុលាឆ្នាំ2025នេះនៅសាកលវិទ្យាល័យ Limkokwing ផ្ទាល់ដើម្បីឲ្យបងប្អូនបានចូលរៀនសាកល្បងជាមួយនឹងសាស្ត្រាចារ្យផ្ទាល់ដើម្បីស្វែងយល់បន្ថែមអំពីជំនាញដែលបងប្អូនចាប់អារម្មណ៍និងពិភាក្សាលម្អិតទៅលើជំនាញនិងអាជីពការងារហើយថែមទាំងមានឱកាសទទួលបានហត្ថបករហូតដល់50%ទៀតផង។ ចុំឡយមែនថ្នាក់សាកល្បងហើយធ្វើម៉េចបានចូលរួមថ្នាក់សាកល្បងនឹងមើល? កុំតន់មកឲ្យចាប់សិនណា។ OK។ ដើម្បីចូលរួមថ្នាក់សាកល្បងនេះសូមចូលឈ្មោះតាមរយៈ link នៅក្នុង caption ខាងលើ។កុំភ្លេចណាជួបគ្នានៅសាកលវិទ្យាល័យ Limkokwing។